្វាគមន៍ជាបន្តមកកាន់កម្មវិធី The Voice of Cambodia បន្តឥឡូវនេះមានអារម្មណ៍ដូចបាទដំបងអត់សើសម្ពាធបងតែពេលតលាក់ជាងមករៀងសម្ពាធតិចសម្ពាធហ្មងណាបាទបងបាទចឹងបងប្អូនតាមគេឋានអារម្មណ៍ខុសពីគាត់ដាច់ស្លាប់ខ្ញុំជឿថាចឹងណាឥឡូវមកលេងខ្លួនឯងបិចដែរឥឡូវមកលេងខ្លួនឯងចង់ភ័យវិញខ្លាចទាយខុសទៅខាងនោះអ្នកស្គាល់គ្នាជាស្នាក់ស្និទ្ធស្នាលទៅគាត់ប្រកាន់អីចឹងណាអត់ចំណាំសម្លេងគាត់អីចឹងបាទអូខេអត់អីទេឥឡូវចង់នឹងតែគាត់ជាអ្នកណាអត់ចង់បងចង់តាបង្ហាញបាទបើអូខេឥឡូវយើងមាន4ប្រអប់បាទបងក្នុងនឹងអាចនិយាយបានថាគឺជាភិនភាពពិតប្រកបរបស់អ្នកនៅក្រុងជាងនឹងតែម្ដងប៉ុន្តែត្រូវបានតែមួយទេអូខេសូមសួរការជឿរើសសំលេច3មកចឹងបងចាសូមបង្ហាញលេច3អញអត់មានតម្រុយអីទេបាយបាយអឺអាលីមកបាទអូអូយចឹងបាននេះថាគឺជាមនុស្សម្នាក់ដែលបងណាបងអាចនិយាយថាជឿមានតែចិត្តដិតហើយបើឲ្យភិនភីគឺដឹងតែម្ដងស្រីបងណាបងបងឲ្យយោបល់ចឹងបានបាទបងផ្សាយគ្រាន់តែស្ដាប់សលេងដឹងបាទច្បាស់លាស់ជឿជាក់ណាជឿជាក់ជឿជាក់ជឿពលឺប្រមាណភាគរយជឿសេចក្ដីប្រមាណភាគរយអរេពេលមើលពីផ្ទះមកជឿជឿសេចក្ដីថាស្ដាប់សលេងដឹងហ្នឹង80បាទតែពេលឥឡូវហ្នឹងយើងអត់សូវអត់សូវហ៊ានអត់សូវវិញគឺពីតែគាត់ចូលលើឆាតឲ្យនេះអត់សូវជឿអូខេបាទឥឡូវចេះមិនគិតច្រើននេះជឿមកអីសាភិបស្នេហ៍តាមខ្យល់បានអូខេជាបន្តសូមជួបជាមួយនឹងម្ចាស់ដើមផ្ទាល់គឺបតសារភិបស្នេហ៍តាមខ្យល់របស់សៃនិងអ្នកជ្រៀកក្រៅជាជាងតា stand byតើត្រៀម3 2 1តប៉ុណ្ណាថា
ាហ្វេដងមួយនេះចង់បែរចង់បែររួចស្រស់ជីវិតទាំងរងចាំថ្ងៃយើងជួបគ្នាសំឡេងឆ្លងចង់ឲ្យវាទៅដល់មិញគាត់ស្ដាប់សំឡេងគាត់មិញភ្លេចជៀងចូលដល់ប្រូលឯងភ្លេចជៀងបាទបាទជំរាបសួរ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 ពីជញ្ជាំងមួយទៀតបាទជំរាបសួរជំរាបសួរជៀងបាទអត់ដឹកស្មានលោកគ្រូអញ្ជើញមកហ៎ពេលគ្រូបាទហើយរំភើបរំភើបនឹកស្មានថាលោកពូអញ្ជើញមកប៉ុន្តែយ៉ាងហោចណាស់ដឹងថាភេទប្រុសទី1បាទណោះក៏រៀងក្មេងដែរកថាក្មេងទេសំឡេងបើសិនជាថាអ្នកចម្រៀងក៏អ្នកចម្រៀងរបៀបអ្នកដែលហាត់បាត់ពីដើមគេថាអ្នកហាត់បាត់ពីដើមបើតែមិញមានបាត់ផុតខ្ញុំទេបើតែគាត់ច្រៀងបាត់របៀបរៀងអឺនណារៀងអឺនរៀងបើអ្នកហាត់ពីរៀងខ្ពស់ជាងខ្ញុំបន្តិចតែខ្ញុំនិយាយមួយអ្នកខាងនោះបានតែមែនទេបានណាសួរបានខាងនោះគាត់ជាពិធីករអត់ទេពិធីករទៅសួរចឹងបណ្ដោយអីសួរចឹងអូខេគេតោះឥឡូវគាត់ឆោឆាយនេះបន្តិចអញ្ចឹងបងអ្នកខាងអញ្ចឹងមកចម្រៀងទៀតអ្នកចិត្តខាងខ្ញុំបាយចឹងបណ្ដោយបងជាពិធីករអត់ទេបងអត់ទេអត់ទេអត់ទេដូចអ្នកស្គាល់គ្នាអាយ៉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 ាស្គាល់មែនទេបងគាត់នេះបណ្ដាជួបគ្នាគាត់គ្នាតើបានជួបគ្នាបាទខ្ញុំឃើញបងតាមតាកញ្ចក់ទូអូមកតែស្មានតែកញ្ចក់អីផ្សេងមិញលឺកញ្ចក់អីតាសាអាយុប៉ុណ្ណឹងនៅតែខ្លួនបាននៅក្មេងដែរមែនទេបងអត់ដែរដែរធ្វើការមកគ្នាអត់អត់ដែរបងអូបើតែដែរជួបផងបានអីធ្វើការមកគ្នាណោះសួរចម្លែកទៅទេកន្លងគេកហកយើងដែរកន្លងគេបោកយើងដែរមែនអត់មើលសិជាតិគេមកតែមិញគាត់និយាយមែនតែគាត់និយាយថាគាត់និយាយហៅបាយបងតែមិនចុះមិនតែកសកគ្នាមែនឬក៏គាត់បងខ្ញុំទៀតខ្ញុំប្រាប់ឲ្យថាគាត់រៀងក្មេងទេដឹងថាបងធ្លាប់ធ្វើការងារជាមួយ band បាទមាន band មានអីចឹងអូខេគាត់អ្នកខាងនោះមានពួកមាត់អត់អត់មានអត់ទេអត់មានអូខេមែនចាំអ្នកខាងនោះគេនិយាយដូចខ្ញុំនិយាយមកយើងមែនណាមិញពេលនិយាយមកពាក្យដំបូងមិញមានមកធូននោះទោះបីជាគេអូតូធូនក៏ដោយស្ដាប់ច្រៀងពីសែនតែឥឡូវបើអត់មានពួកមាត់មានថាមែនពីសែនទេពេលសំដឹកឃើញដល់ summer វិធីកតាមហើយបន្តមកទៀតច្រៀងទៅដូចណាគេពេលដែលច្រៀងហ្នឹងវែងហ្មងប៉ុន្តែនិយាយឈ្មោះទី2ខាងជើងដូចយើងមិនញ៉ែមិនដាស់យើងអីហ្នឹងបងនិយាយមិញហើយពេលដែលនិយាយមកមួយម៉ាត់អត្តបងមិញមកឬដូចស្តៀងមានធូនស្តៀងពីសែនបន្តិចឥឡូវសុំអីគេគេហៅចម្លើយប្រកាសមួយមកអាជីពអាជីពទៀតប្រកាសអាជីពហើយមានប៊ែនទៀតមានប៊ែនទៀតទៅចិញ្ចខៃមកអារម្មណ៍ជិតមើលមកមានតែប៉ុណ្្នឹងជិតនៅពលឺវាយស្អាតត្រង់ចឹងបណ្ដោយលោកពូពីសែនពូចំពូទៀតបែបហ្នឹងឈ្មោះហ្មងទៅបងតើប្រាប់មកថាចង់ប្រាប់ឲ្យធ្វើម៉េចខំជាប់ទៅឈ្មោះណេតក៏ឈ្មោះណេតទៅប្រាប់ផងហ្មងហ្នឹងតើប្រាប់ទៅឥឡូវប៉ុណ្្នឹងបានហើយខ្លួននឹងឃើញណេតណេតចឹងអាតាពលឺប្រាប់ឈ្មោះបាទប្រាប់ឈ្មោះហ្មងអង្ខៃហ្នឹងមិញនិយាយហើយហ្នឹងហ្នឹងហើយដឹងហើយបើអឺនមិញស៊ីសងលើ final អាចុងក្រោយបំផុតបើទីថាអ្នកណាចង់ហៅអ្នកណាអូខេឥឡូវមិញគាត់ឲ្យថាមិញពូណេតពូណេតណាគេដឹងឯណាហើយគាត់ប្រាប់ថាពូខៃតាមចិត្តបងទេតែពីសែនមួយខៃគាត់ឡើងហើយមែនអត់អេអត់ប្រកាសទេអេតិចមនុស្សទៅឥឡូវឈប់វេអូខេសុំសំឡេងមកទៀតមកអូខេអានេះនិយាយមួយម៉ាត់មកមនុស្ស
សូមជម្រាបសួរសាយអូគេអូតូធូនសាហាវពេកនិយាយមកកាត់អត់តែបងនិយាយមិញទាំងអស់ត្រូវតែឥឡូវញ៉ាំបើមិនទេនិយាយមិញទាំងអស់ថាត្រូវទាំងអស់អឺអ្នកចិត្តខាងបាទអ្នកមានប្រេនអត់មានបងមានយ៉ាអត់ធ្លាប់ជួបគ្នាអញ្ចឹងហ៎បាទដូចខ្ញុំលេងនៅតាមខេត្តហ្នឹងបងនេះជំនាញតាមខេត្តទៅតែអញ្ចឹងវិញឈៀងមួយម៉ាត់មក Happy birthday to you Happy birthday to you ព្រះតែដូចក្រឹតមកលេងឈៀងបន្លំមែនលោកគ្រូឈប់សូត្រទៅឈៀងបន្លំអូស៊ូតមកប្រាប់ចំណុចត្រង់មួយគាត់សក់វែងទៅវិញមានតែខៃហ្នឹងហើយមិនខ្ញុំប្រាប់ថាខៃតែតាសំខៃអីចឹងខៃអូខេខៃអូខេអូខេដូចនេះបាទសម្រេចហើយសៃជីតែឈ្មោះសៃខៃហីគាត់បន្លំទៅចេញមនុស្សមកគួនគ្នាមែនតើបើច្បាស់ប៉ុណ្្នឹងហើយសូមជ្រាបបាទជាជាងឆ្ងាយពីអូនដើមទាំងខាងមីស្គុនអូនសំខាន់យ៉ាងណាអូនជានារីបងប្រាថ្នាមិនចង់ឲ្យអូនបាត់ទៅណាពេលដួងមួយនេះប្រកោជូនអូនហើយចង់ប្រាប់ពីអារម្មណ៍មួយនេះឲ្យអ្នកដឹងគូស្នេហ៍មួយនឹងនៅឆ្ងាយគ្នាប៉ុណ្ណាពេលដួងមួយនេះចង់បាយចង់បាយព្រោះជីវិតអាចនឹងរងចាំរៀងជួបនេះចង់ការពារតែនិតទៅតាមសម្លេងចង់រងចាំរៀងជួបនេះចង់ការពារតែនិតទៅតាមសម្លេងចង់ចង់ឲ្យវាទៅតាមបែដូងវាគួនតាមលុញនេះកុំបងនឹងនឹងទៅដល់នោះសក់ខ្លីបើសក់ខ្លីណោអូយរត់ខ្លាំងហើយដល់គាត់មានទំនាក់ទំនងអីច្បាស់លាស់អីឬក៏ទំនាក់ទំនងអីដែលជិតស្និទ្ធខ្លាំងហ៎អាចប្រាប់បានបាទគាត់ធ្វើជំនាញឲ្យខ្ញុំពីបេបត់ដែរបងហើយទៅបានហាត់សំឡេងមួយបងដែរខ្ញុំបានតែសំឡេងមួយបងដែរជាទូទៅបើសិនជាធ្វើបាត់ឲ្យឌីម៉ូឲ្យហ៎គេបាទចុះហាត់អីអត់ចាំសំឡេងអត់ចាំសំឡេងដូចខ្ញុំតោះអញ្ចឹងបើគេបន្លំហ្នឹងមិនចូលមិនបន្លំបន្លំអត់ទេបើកាមុកថាលើសួរបើលឺវិញអានេះស្អប់វិញដែរមើលខ្ញុំស្ដាប់មិញខ្ញុំដឹងបាត់ហើយបាទ
ពួកអីបើសិនជាដំបងសាហាវសាហាវគួយខ្ញុំមកគួយនៅមុខឃើញមុខបើខ្ញុំមើលមុខខ្ញុំស្ដាប់គាត់ច្រៀងខ្ញុំដឹងហើយមុខណាបាទអាចអាចថាចឹងក៏បានប៉ុន្តែសលេងស្ដាប់អត់អាចដូរព្រោះយូនិកសំឡេងគាត់ដាច់ពីគេតែខ្ញុំបងផ្ទាល់ហ្នឹងដូរតែដូរពងកទៀតហ្នឹងអត់ដូរពងកអីមិនហ្មងឯងទេតែសមឯងឈៀងបន្លំខ្ញុំទៀតមកឯងឈៀងបន្លំខ្ញុំឈៀងអត់ឲ្យត្រូវបន្លំឯងព្រោះឯងកំពុងគិតប្រូនមកឯងឈៀងបន្លំមកមិនភ្លេចប្រូតើបានកន្លែងវគ្គទី2នេះជុំនេះប្រហែលមែនដូចធ្ងន់ហើយក្រោយមកដូចញាក់ទៀតស្រាលវិញបាទម្ដងធ្ងន់ម្ដងស្រាលចុះពីណាចេះបាទឥឡូវសូមសួរលោកកងពិសិដ្ឋវិញបាទតើសោកទុក្ខយ៉ាងណាដែរហើយចូលរួមកម្មវិធីរបស់យើងអារម្មណ៍បែបណាដែរថ្ងៃនេះបាទរំភើបមែនតើចម្រុងដោយសារបានខ្ញុំបាទមករយៈនេះដោយសាររវល់សរសេរបទចម្រៀងខ្លួនឯងណាបាទពិសេសក្រុមត្រីកូកូណាត់នឹងយើងត្រូវចេញ album ថ្មីណាបាទអញ្ចឹងគឺរវល់ដល់ពេលអញ្ចឹងឃ្លាតឆ្ងាយពីបងប្អូនច្រើនអញ្ចឹងមិនមានមុខនៅក្នុងកម្មវិធីជាទូទៅបាទប៉ុន្តែឥឡូវប្រកាសថាយើងមកវិញហើយមកញឹកញាប់ហើយលេងចោលបេះដូង fan ណាព្រោះ fan ចាំបាទទាំងពីរនាក់បាទនិយាយទាំងពីរនាក់យកទាំងពីរនាក់បាទពីរនាក់បាត់ស្ងៀមបានចេញទេមកងៀមបានចេញបាត់តែមកបាត់បាត់ដាក់មកឬគឺផ្អែមមែនបងអានទាំងលឹះជាតិស្គរអែបាទតែមីសេនិយាយនិយាយលេងមកគាត់ដែរបាទព្រោះថាត្រូវទៅ record បាត់ថ្មីមួយគាត់មួយដែរបាទហើយបងគាត់តែមិនចេញ album ថ្មី album នេះ album doctor បាទយើងមានបទចម្រៀង12បទនៅក្នុងនេះជា album តែម្ដងបាទប្រភេទភ្លេងរ៉ុកអូបាទហើយនឹងមានស្លូពីបទនៅក្នុងហ្នឹងតែប្រភេទរ៉ុករសជាតិថ្មីទៀតណាឥឡូវសួរសាយវិញមាននឹកស្មាតដល់ទេថាអ្នកដែលច្រៀងក្រោយជាងគឺជាលោកកងប្រសិទ្ធពីផ្ទះមកគិតថាមនុស្សស្រីប៉ុន្តែបទនេះភាគច្រើនអ្នកចម្រៀងស្រីគាត់ចង់ច្រៀងមកយើងអញ្ចឹងហ៎បងអូអ្នក cover អីចឹងទៅណាឥឡូវវិញបដិសិទ្ធវិញមានអារម្មណ៍មិនដែរនៅពេលមក surprise សាយអារម្មណ៍សប្បាយរំភើបរីករាយមែនតើបាទព្រោះកម្មវិធីនេះគឺជាកម្មវិធីមួយប្លែកប្លែកបាទបាទដល់ពេលអញ្ចឹងខ្លួនឯងនឹងជាអ្នកចម្រៀងនៅក្នុងជាងទៀតហ្នឹងរត់តែមានថាល្មួតថ្ងៃល្មួតផ្អែមល្មួតហ្មងសពៀតទេគេថាគេខ្លួនផងគេដាក់នៅបន្ទប់សម្ងាត់អូមិនយាយហ្នឹងអើយរំភើបរំភើបមែនតើដល់ពេលដឹកកលឹកដឹកកលឹកហើយក៏ចេះឆ្ងល់តែហ្នឹងបានពួកគាត់បាត់ពីឆាតន្ត្រីហាត់អីក៏មិនព្រមបញ្ចេញវត្តមានបងប្អូនដូចជាខ្ញុំបាត់ឆ្ងល់ហើយគាត់ត្រៀមចេញអាល់ប៊ុមតែម្ដងជាមួយខូកូណាត់មានអ្វីដែលប្លែកថ្មីបងប្អូនទៅតាមដានស្ដាប់ហើយចូលរួមបាត់គ្រប់ត្រួតបន្ថែមទៀតទៅសាសាដៃកូនខ្មែររបស់យើងគឺឥឡូវនេះបាទប្លែកថ្មីថ្មីហើយមានគុណភាពគុណតម្លៃល្អមែនទែនដែលជួយលើកស្ទួយឲ្យវិស័យសិល្បៈខ្មែររីកចម្រើនអរគុណអរគុណអ្នកទាំងអស់គ្នាបាទបាទអរគុណអរគុណពលឺអរគុណសេចក្ដីដូចគ្នាដែលបានប្រឹងប្រែងអរគុណតន្ត្រីករដូចគ្នាសរុបមកគឺសៃតតងរងនៅភាពអាម៉ាស់ទីមិនត្រឹមត្រូវទេបងបជ្រុយនឹងកន្លែងណាដែរបជ្រុយអញ្ចឹងវិញចាក់ BNN Plus បណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង BNN Plus ឆាប់ៗនេះ